ប្រទេសជប៉ុនជាទីមេត្រីកិត្តិកម្មខែមីថោណេអតិផរណាទំនឹងប្រើប្រាស់ស្នុលនៅក្នុងប្រទេសជប៉ុនមានអត្រាខ្ពស់ជាងគោដៅធនីកាសគ endal 2%រយៈពេល3ខែជាប់ៗគ្នានេះបតាមការជិញផ្សាយដោយទីប្រឹក្សាព័ត៌មាន Reuters នាថ្ងៃទី23ខែកក្កដាឆ្នាំ2022 អតិផរណាទំនេញប្រាប្រាសណូលនៅប្រទេសជប៉ុននៅតែមានអត្រាខ្ពស់ជាងគោលដៅ២%របស់ធនាគារកណ្តាលជប៉ុនរយៈពេល3ខែចុងគ្នាកកត្រឹមខែមិថុនាដោយសារសេដ្ឋកិច្ចប្រឈមនឹងសម្ពាធពីដំណ័យវត្ថុធាតុដើមសកលខ្ពស់ដែលបានជំរុញឲ្យដំណ័យនាំចូលរបស់ប្រទេសនេះកាន់ឡើងនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ការកើនឡើងដំឡៃទំនាញប្រាប្រាសនេះបានមានភាពផ្ទុយពីចកកវិស័យរបស់ធនានីគេកណ្ដាលជប៉ុនដែលថាការកើនឡើងដំឡៃនេះពេថ្មីៗនេះនៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចធំទី3ក្នុងពិភពលោកមួយនេះនឹងជាកํานានដំឡៃបណ្ដអស័នប្រណោះខណៈដែលប្រជាពលរដ្ឋជប៉ុនកំពុងប្រួយបារម្ភអំពីការកើនឡើងការចំណាយលើជីវភាពប្រចាំថ្ងៃកាន់តែខ្ពស់ ទីភ្នាក់ងារព័ត៌មានរយទ័របានរាយការណ៍ដោយដកស្រង់តនន័យដែលជិញផ្សាយដោយរដ្ឋាភិបាលបានបញ្ជាក់ថាសន្ទੂទដំណ្លៃអ្នកប្រើប្រាស់ស្ណូទូទាំងប្រទេសដ ਾਇ បានរាប់បញ្ចូលថ្លៃមហូបអាហារស្រស់ៗដែលងាយនឹងប្រែប្រួលដំណ្លៃប៉ុន្តែរួមបញ្ចូលទាំងធាមពលបានកើនឡើងពី2%នៅក្នុងខែមិថុនាថែមនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន ដំណឹងនេះដែលត្រូវគ្នានឹងការប្រជុំរបស់ទីផ្សារជាមជ្ឈមផងដែរនោះមានលិថាអត្រាផលរណានេះស្ថិតនៅលើកម្រិតគោដៅ2%របស់ធនាគារកណ្តាលជប៉ុនរយៈពេល3ខែជាប់ៗគ្នាកាលពីខែឧសភានិងខែមីនាអត្រាអត្រាផលរណាមានពីក្បៀស1%នេះគ្នាក៏លោកមកធនាគារកណ្តាលជប៉ុនមិនຈັດវិធីណានការដើម្បីបន្តគណនដំឡៃឡើយដោយលើកឡើងថាការឡើងថ្លៃនេះគ្រាន់តែជាគណនបានដក់អចិនដោយសារតែការកើនឡើងថ្លៃធមពុលសកលប៉ុណ្ណោះ